រនសុស្ដីអស់លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងប្រិមិត្តដែលកំពុងតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងព្រឹកថ្ងៃសៅរ៍ទី21ខែមីនាឆ្នាំ2005ដែលផ្សាយពីវិទ្យុ VOFM ផ្សាយក្នុងកម្រិតប្រេកង់ 105.8 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំចេនសុជាតានិងដឹកនាំកម្មវិធីផ្សាយព័ត៌មានព្រមទាំងសហការីនៃព័ត៌មានទាំងអស់រីករាយនឹងជម្រាបជូនលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀត ជាដំបងមុននឹងជម្រាបជូនពីព័ត៌មានពុស្ដានាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជម្រាបជូនពីមេតិការនៃព៌មានជាមុនសិនមេតិការសំខាន់ៗនៃព័ត៌មានទៀតលោកសំរងស៊ីចេញទៅសហគមន៍អឺរ៉ុបដើម្បីពន្យល់ពីច្បាប់បច្ឆោតនិងច្បាប់កោចបោះថ្មីរដ្ឋាភិបាលណែនាំក្រសួងឲ្យបើកប្រាក់ខែនិងប្រអប់ថាបានមុនចូលឆ្នាំខ្មែរងាកមកមេតិការនៃព័ត៌មានអន្តរជាតិវិញ ស្ដាប់តបចិនស្ដាប់ក្នុងសង្គ្រាមបែងចែកទឹកដីកូរ៉េ68នាក់បញ្ជូនទៅចិននៅថ្ងៃទី20ខែមិនិនាសហភាពអឺរ៉ុបនៅតែបន្តពង្រឹងទណ្ឌកម្មសេដ្ឋកិច្ចលើរុស្ស៊ីរហូតដល់ចុងឆ្នាំ2015ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព្រឹត្តិការណ៍នេះអគ្គលេខាធិការប្រសិទ្ធភាពនិងបន្តសម័យប្រជុំពេញអង្គលើកទី6នៃប្រសិទ្ធភាពនីតិការទី3នៅថ្ងៃច័ន្ទទី23ខែមីនាសប្តាហ៍ក្រោយនៅវិលីម៉ង9ព្រឹកក្រោមអធិបតីភាពលោកសៃឈុំប្រធានប្រសិទ្ធភាពជាតិនៃកម្ពុជារបៀបវារៈនៅក្នុងសម័យប្រជុំពេញអង្គនោះមាន2សំខាន់គឺទី1ពិនិត្យនិងឲ្យយោបល់លើសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទី2
លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាហើយការប្រយុទ្ធថ្ងៃទី29ខែមិនិលឆ្នាំ2015នេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាហើយការប្រយុទ្ធថ្ងៃទី15ខែមិនិលម្សិលមិញនេះទៅកាន់ប្រទេសបារាំងនិងប្រទេសមួយចំនួនទៀតក្នុងសហគមន៍អឺរ៉ុបដើម្បីពន្យល់ណែនាំដល់សកម្មជនពីច្បាប់កជបនិងច្បាប់បញ្ឆោតថ្មីដែលរដ្ឋសភាទើបនឹងអនុម័តការ
ក្រុមរងស៊ីប្រធានគណៈបកសង្គ្រោះជាតិរួមនឹងភារជាលោកស្រីជូឡុងស៊ូម៉ូរ៉ាបានធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជាដោយស្ងាត់ៗទៅកាន់ប្រទេសបារាំងនិងប្រទេសក្នុងសហគមន៍អឺរ៉ុបមួយចំនួនទៀតសម្រាប់គោលបំណងនៃការធ្វើដំណើរទៅក្រៅប្រទេសនេះត្រូវបានលោកចៃប៉ុនយឺតអ្នកនាំពាក្យរងគណៈបកសង្គ្រោះជាតិបញ្ជាក់ថាដើម្បីជួបជាមួយនឹងសកម្មជនគាំទ្រពន្យល់ណែនាំអំពីច្បាប់កោជបនិងច្បាប់បោះឆ្នោត
បាទកាត់អញ្ជើញទៅពីយុគមិញម៉ោង8កន្លះហើយទីមួយគាត់ជួបជាមួយនឹងអ្នកគ្រប់គ្រងរបស់សុខាជាតិដើម្បីពន្យល់ពីស្ដីជាងឆ្នាំទី2ហើយស្ដីស្មារតីឆ្នាំទី2ដែលទៅតាមណាត់ហើយនឹងជួបជាមួយនឹងអ្នកចារបរទេសមួយចំនួនបាទសម្រាប់ការចេញដំណើរទៅក្រៅប្រទេសពីសំណាក់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិលើកនេះត្រូវបានគេមើលឃើញថាហាក់មានភាពខុសប្លែកពីសពមួយដងពលគឺធ្វើឡើងដោយស្ងាត់ស្ងាត់ជាណាក៏ដោយលោកយ៉ែមពញ្ញរិទ្ធបានអះអាងថាដំណើរចេញទៅក្រៅប្រទេសគឺលោកសំរងស៊ីមានគម្រោងយូរណាស់មកហើយប៉ុន្តែគ្រាន់តែមិនបានជួនដំណឹងជាមុនតែប៉ុណ្ណោះអ្នកនាំពាក្យរងរូបនេះបន្តថាលោកសំរងស៊ីគ្រោងនឹងវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅដាច់ខែមីនានេះពលគឺមានរយៈពេលប្រមាណជាមួយសប្តាហ៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសហើយថាលោកនឹងមិនដោះស្រាយករណីលោកមីងសវណ្ណរាជាមួយនឹងលោកសំរងស៊ីនោះទេព្រោះករណីនេះពាក់ព័ន្ធទៅនឹងកិច្ចការរបស់តុលាការប៉ុន្តែសម្រាប់អ្នកវិភាគមួយចំនួនបានលើកឡើងថាមូលហេតុដែលលោកនាយករដ្ឋមន្ត្រីមិនព្រមដោះស្រាយករណីលោកមីងសវណ្ណរានេះដោយសារតែលោកចង់ដាក់សម្ពាធលើគណៈបក្សសង្គ្រោះជាតិដែលអាចនាំឲ្យគណៈបក្សនេះជួបបញ្ហាបែកបាក់ទៅក្នុងគណៈបក្សផងតើករណីលោកមីងសវណ្ណរាអាចធ្វើឲ្យគណៈបក្សសង្គ្រោះជាតិបែកបាក់ដែរឬទេជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីខុនសុភ័ក្រអ្នកវិភាគមួយចំនួនបានលើកឡើងថាលោករដ្ឋមន្ត្រីហ៊ុនសែនចង់ដាក់សម្ពាធលើគណៈបក្សសង្គ្រោះជាតិដោយឲ្យគណៈបក្សមួយនេះជួបការលំបាកដែលឈានទៅដល់ការបែកបាក់ផ្ទៃក្នុងតាមរយៈការមិនព្រមដោះស្រាយករណីលោកមីសវណ្ណរាសកម្មជនគណៈបក្សសង្គ្រោះជាតិលោកឧបរៈប្រធានក្រុមវេទិកាអនាគតនិងជាអ្នកវិភាគមួយរូបបាននិយាយថាលោកហ៊ុនសែនចង់ដាក់សម្ពាធលើគណៈបក្សសង្គ្រោះជាតិឲ្យមានការលំបាកហើយនៅពេលដែលគណៈបក្សនេះជួបការលំបាកនោះអាចនឹងមានការប្រេះស្រាំឬក៏មានបញ្ហាអ្វីមួយកើតឡើងនៅក្នុងជួរ